បាទសូមជម្រាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Mandarin Master ថ្ងៃនេះយើងសិក្សាអំពីមេរៀនថ្មីតាក់ទងជាមួយនឹងសេចក្តីស្រឡាញ់បាទអញ្ចឹងកាលពីវីដេអូមុនខ្ញុំបានបង្រៀនអ្នកទាំងអស់គ្នាហើយតាក់ទងជាមួយទៅនឹងប្រយោគមួយចំនួនតាក់ទងជាមួយក្តីស្រឡាញ់អញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំបានលើកប្រយោគចំនួន5បន្ថែមទៀតតាក់ទងនឹងសេចក្តីស្រឡាញ់មកចែកជូនអ្នកទាំងអស់គ្នាបាទអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរសិក្សាជាមួយនឹងខ្ញុំទាំងអស់គ្នាពាក្យទី1របស់យើងបាទឬក៏ប្រយោគទី1របស់យើងគឺ有你一个人就够了有你一个人就够了បាទ有你一个人就够了បាទ有你一个人就够了បាទប្រយោគទី2គឺ所有我都为你所有我都为你បាទ所有我都为你បាទប្រយោគទី3គឺ我不敢表白បាទ我不敢表白我不敢表白បាទប្រយោគទី4គឺ一切的爱人比你好一切的爱人比你好បាទ一切的爱人比你好បាទប្រយោគទី5របស់យើងគឺ这一生有你一个够了这一生有你一个够了បាទ这一生有你一个够了បាទឥឡូវមកអានជាមួយនឹងខ្ញុំម្ដងទៀតបាទ有你一个人就够了有你一个人就够了បាទ有你一个人就够了បាទ所有我都为你所有我都为你បាទ所有我都为你我不敢表白我不敢表白បាទ以前的爱人比你好以前的爱人比你好បាទ以前的爱人比你好បាទ这一生有你一个够了这一生有你一个够了បាទបងប្អូនទាំងគ្នាឥឡូវខ្ញុំនឹងបកប្រែជូនបងប្អូនទាំងគ្នាតាមប្រយោគនីមួយៗបាទ有你一个人就够了បាទអញ្ចឹងយើងបកថាមានតែអូនម្នាក់គឺគ្រប់គ្រាន់ហើយបាទឬក៏យើងនិយាយបកថាមានតែបងម្នាក់គឺគ្រប់គ្រាន់ហើយបាទយោនេះមានន័យថាវាថាយោមានថាមាននេះមានថាអ្នកយោនេះមានថាមានអ្នកអ៊ីកឺរិនមានថាមនុស្សម្នាក់បាទអ៊ីកឺមួយបងប្អូនអ៊ីកឺរិនមានថាមនុស្សម្នាក់ជាកូលបាទប្រកាសជាគ្រប់គ្រាន់ហើយគឺគ្រប់គ្រាន់ហើយបាទពាក្យថាកោមានថាគ្រប់គ្រាន់បាទពាក្យថាកោគឺគ្រប់គ្រាន់លគឺហើយបាទយើងบอกថាយោនីអ៊ីកឺរិនជាកូលមានថាមានតែអូនម្នាក់ឬក៏មានតែបងម្នាក់គឺគ្រប់គ្រាន់ហើយបាទប្រយោគទី2របស់យើងគឺ所有我都为你所有我都为你មានថា所有មានថាទាំងអស់បាទ所有我都为你គឺគ្រប់យ៉ាងគឺខ្ញុំធ្វើដើម្បីអ្នកពាក្យថា为你មានថាដើម្បីអ្នកបាទពាក្យថា我都为你គឺសុទ្ធតែបាទពាក្យថាតោគឺសុទ្ធតែ我都为你មានថាទាំងអស់គឺដើម្បីអ្នកបាទ所有我都为你មានថាធ្វើអ្វីគ្រប់យ៉ាងគឺដើម្បីអ្នកបាទឬក៏យើងនិយាយថាឬក៏យើងបកថាអ្វីគ្រប់យ៉ាងគឺដើម្បីតែអូនឬក៏អ្វីគ្រប់យ៉ាងគឺដើម្បីតែបងបាទ所有我都为你មានថាអ្វីគ្រប់យ៉ាងគឺដើម្បីតែអូនឬក៏អ្វីគ្រប់យ៉ាងគឺដើម្បីតែបងបាទប្រយោគទី3របស់យើងគឺ我不敢表白បាទ我不敢表白我មានថាខ្ញុំពុមានថាមិនឬគុំបាទពុឬក៏មិនឬក៏គុំកានមានថាក្លាហានប្រែបាយយើងបកថា express មានថាបញ្ជាក់បាទបញ្ជាក់ចឹងនៅក្នុងកន្លែងនេះគឺវ៉ាពុកានប្រែបាយមានថាខ្ញុំអត់ក្លាហានដើម្បីបញ្ជាក់មានថាអត់ក្លាហាននឹងសារភាពប្រាប់បាទវ៉ាពុកានប្រែបាយមានថាខ្ញុំមិនក្លាហានសារភាពស្នេហ៍បាទយើងបកអញ្ចឹងក៏បានដែរឬក៏ខ្ញុំគ្មានសេចក្តីស្លាហានដើម្បីបញ្ជាក់សេចក្តីស្នេហ៍បាទអញ្ចឹងក៏ត្រូវដែរវ៉ាពុកានប្រែបាយបាទវ៉ាពុកានប្រែបាយមានថាខ្ញុំមិនហ៊ានសារភាពបាទប្រយោគទី4របស់យើងគឺ以前的爱人以前的爱人比你好បាទ以前的爱人比你好មានថា
សង្សារចាស់មុនឬក៏ពាក្យថាអ៊ីឈៀនហ្នឹងមានថាពីមុនបាទអ៊ីឈៀនតាអៃរ៉ានមានថាពាក្យថាអៃរ៉ានមានថាសង្សារបងប្អូនណាមានថាសង្សារអញ្ចឹងអ៊ីឈៀនតាអៃរ៉ានមានថាសង្សារមុនឬក៏សង្សារចាស់ពីនេះហៅពាក្យថាពីមានថាប្រៀបធៀបឬក៏បលហ្នឹងគឺជាងពីនេះហៅមានថាល្អជាងអ្នកបាទអញ្ចឹងយើងបកថាសង្សារចាស់ពីមុនបាទគឺល្អជាងអ្នកបាទ以前的爱人比你好មានថាសង្សារចាស់ពីមុនគឺល្អជាងអ្នកបើសិនជាសង្សារចាស់ពីមុនគឺមិនល្អជាងអ្នកទេយើងនិយាយថា以前的爱人比你不好បាទអញ្ចឹងយើងបន្ថែមកន្លែងនេះបងប្អូនណាយើងបន្ថែមពុកឡើងនេះយើងបកយើងបន្ថែមពុកមកបាទពុកហៅបាទអញ្ចឹង以前的爱人比你不好មានថាសង្សារចាស់ពីមុនគឺអត់ល្អបាទគឺអត់ល្អជាងអ្នកអេសង្សារចាស់ពីមុន以前的爱人比你不好បាទអញ្ចឹงសង្សារចាស់ពីមុនគឺអត់ល្អជាងអ្នកទេបាទទី5这一生有你一个够了បាទ这一生有你一个够了这一生有你一个够了មានថាមួយជីវិតនេះគឺមានអ្នកតែម្នាក់គឺគ្រប់គ្រាន់ហើយមួយជីវិតនេះគឺមានអូនតែម្នាក់គឺគ្រប់គ្រាន់ហើយអញ្ចឹងប្រយោគទី5និងប្រយោគទី1គឺអត្ថន័យវាស្តៀងតែគ្នាបងប្អូនណាបាទ这一生有你一个够了បាទ这一生មានថាមួយជីវិតនេះពាក្យថា一生មានថាមួយជីវិតបាទពាក្យថា一生មានថាមួយជីវិត这一生ពាក្យថា这មានថានេះ这一生គឺមួយជីវិតនេះយោមានថាមាននីអ្នកបាទ一个មានថាមួយកមានថាគ្រប់លមានថាហើយបាទ这一生有你一个够了បាទអញ្ចឹងយើងបកថាក្នុងមួយជីវិតនេះគឺមានតែអូនម្នាក់គឺគ្រប់គ្រាន់ហើយបាទឬក៏ក្នុងមួយជីវិតនេះមានបងតែម្នាក់គឺគ្រប់គ្រាន់ហើយបាទឥឡូវខ្ញុំសូមបកប្រែជូនបងប្អូនម្ដងទៀតដើម្បីបងប្អូនងាយកាន់តែយល់បាទ有你一个人就够了有你一个人就够了បាទ有你一个人就够了មានថាមានតែអូនម្នាក់គឺគ្រប់គ្រាន់ហើយឬក៏មានតែបងម្នាក់គឺគ្រប់គ្រាន់ហើយ所有我都为你所有我都为你បាទគ្រប់យ៉ាងឬក៏ធ្វើគ្រប់យ៉ាងគឺដើម្បីតែអ្នកបាទឬក៏ដើម្បីតែអូនឬក៏ដើម្បីតែបងបាទ我不敢表白我不敢表白មានថាខ្ញុំអត់មានសេចក្តីក្លាហានក្នុងការសារភាពឬក៏ខ្ញុំមិនហ៊ានសារភាពបាទទី4គឺ以前的爱人比你好以前的爱人比你好មានថាសង្សារចាស់ពីមុនគឺល្អជាងអ្នកបាទ以前的爱人比你好ឬក៏以前的បាទ以前的爱人比你不好បាទ以前的爱人比你不好មានថាសង្សារចាស់មុនគឺអត់ល្អជាងអ្នកទេគឺអត់ល្អជាងអូនទេបាទប្រយោគចុងក្រោយរបស់យើងគឺ这一生有你一个够了这一生有你一个够了មានថាក្នុងមួយជីវិតនេះមានតែអូនម្នាក់គឺគ្រប់គ្រាន់ហើយ这一生有你一个够了មានថាក្នុងមួយជីវិតនេះមានតែអូនម្នាក់ឬក៏មានតែបងម្នាក់គឺគ្រប់គ្រាន់ហើយបាទគឺជាប្រយោគទាំង5តាក់ទងជាមួយទៅនឹងសេចក្តីស្នេហាអញ្ចឹងប្រសិនបើជាអ្នកទាំងអស់គ្នាមានជាចម្ងល់អីផ្សេងអាចខមមិននៅខាងក្រោមវីដេអូនេះបានជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀត再见